ងងឹកមើលទៅឃើញស្អាតលុបឌីស្កូសាច់សត្រឹមកមើលទៅភ្នែកចាញ់ចំណងផ្លាតបើអាចចង់ខ្លាចជាពេលនារីឃើញស្រីស្អាតចិត្តចង់ញ៉ាំប្រាបបាត់ស្រខ្វាយដៃសាច់ខ្លែមកមួយចានជីវិតបូរងអ្នកណាមិនថាសំណាងងងឹកឬភ្លឺខ្ញុំតែងតែស្អាតភ្លឺបរមឌីស្កូចាំងភ្នែកសាច់សមិនមែនដោយសាច់ចំណងផ្លាតបើអាចគុំធ្វើជាពេលនារីឃើញស្រីស្អាតចិត្តចង់ញ៉ាំប្រាចង់ផុតស្រខ្វាយដៃដុល្លារប្រមាណបើសិនមានលុយបើអាចចារណាបានអូមានឆុងមានកំប៉ុងមានឆាអត់ធ្លាប់បាញ់តែណាពេលតាំងចាំសាមានគេចង់បើមើលតួទេណាពេលមានជួបបងមានស្អីណាខ្លាអូមានឆុងមានកំប៉ុងមានឆាធ្លាប់បាញ់តែណាពេលតាំងចាំសាមានគេឲ្យបើមើលតួដែរណាពេលនេះជួបអូនគឺតែជាភ្លើងបាអូមានឆុងមានកំប៉ុងមានឆាអូខ្លាចបងតែណាមិនហ៊ានចៃដុល្លារបើបងហ៊ានបើបើភ្លើងខៀវបើអូនអាចណាទូសល់ខោខ្លីឲ្យតែអូនខ្លួនឯង